អរិយយើងដាក់ដាក់ទីក្នុងប្រព័ន្ធមាសណែហើយតើបានខំខំខំបងគុំនឹងបានហើយគុំបានហើយតែដល់គុំរបស់ខ្ញុំទៅមើលចូលជាមួយគ្នាវាទៅយកសម្បត្តិសម្បត្តិរួមមកដល់ដល់ហ្នឹងណាអាឥឡូវក្រោមយើងណាគុំព្រែកតាបែនណាឥឡូវមកបានទេណាហើយនេះនេះមានមកហូបឯកំដាក់ហ្នឹងអត់មាននេះពីស្អីពីស្អីនេះខ្ញុំណាស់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 
ណាស់ណាស់ណាស់ចាំអូយាយមកយាយមកទៅឡានមកទៅឡានអូយាយបាយទឹកអញយើងបានបាយរួមបាយសំសតចែកគ្នាមកដល់Thank you.
ហើយសម្បត្តិទៀតផងទទួលគេមកនឹងសូមប្រសង់ជាគ្រូធម្មចារ្យទាំងអស់នៅទឹកនៅទឹកខាងជើងហ៎នាំសមាជិករបស់ខ្លួនឡើងដល់ពេលទទួលទៀនហើយឡើងមកនេះទីខាងលិចរបស់ស្រីស្វាយហ៎តើបងខាងហើយគាត់ឡើងមកកន្លែងយើងសម្រាប់ទៀនក្រុមត្រីហើយក្រុមមកកន្លែងណាគាត់នោះនៅនោះណាមែននឹងតាមតែសម្រាប់ទៀននៅអាអាសម្រាប់ទៀននៅខាងអាសូមគោរពប្រកាសគឺខាងកើតតែយើងនឹងប្រកាសគឺខាងកើតណាខាងមេចាកំណងក្រុមរបស់ដល់ពេលចំណាThank you.
តាមណាជាម្ចាស់ទៀតតាមណាមួយនេះក៏ផងដែរផងទៅតាមខែទៅ
ុំឲ្យថាឯងខុសប្រដងសុំជាតែផ្លែខុសប្រដងទៅកណាចឹងដែរស្ពេតដែរទៅនឹងស្ពេតខាងទៅដងទុកមិនយិនច្បាប់ហ្នឹងណាមកទៅយិនឲ្យដើរហ្មងដើររបានបានដល់គេឲ្យទៅបានដើរព្រះព្រះប្រដំបាញ់ហ្នឹងចឹងណាគឺព្រះអង្គទៅយកទៅលបបីមុខហ្នឹងជាតតខាងតព្រះដើរហ្នឹងគឺយកបងឲ្យទៅវិខោដល់ទៅអត់ទៅទៅកបយៈការកៈឬកថាធម្មិកៈសត្វណាហ៎ក្នុងមកឃ្លៀកយកទៅមកឃ្លៀកមកកោមយកទៅមកឃ្លៀកកងសង្កដីអរិថាចលួចពោមុនក៏បានយកចពោទៅទៅបោតពួកទៅចលួហើយយកចពោមកឃ្លៀកហើយប៉ុន្តែបើគាត់នៅស្រីតែប្រយាយឆ្នាំដល់អាងរស់ឆ្នាំលើចលួទាំងដើមនៅពេលណាមានមនុស្សដើមមកលោកនៅក្បែរយើងឆ្នាំក្រាំអញ្ចឹងយើងសួរថាអញ្ចឹងឯងចៅស្ដាប់វាមិនមហោគាត់ហ៎អញ្ចឹងហ៎ក៏ថាឯចៅថាអញ្ចឹងប្រារហន្តទេយល់ទេពេលស្វាយគុំមកមកយើងយើងទៅថាមានក្នុងសពតនេះបាត់បាំងពីផ្លេចនោះតែក្នុងទីកំបានម្នាក់ឯងគឺក៏ទៅមកគុំនឹងជាសាធារណៈអាចនឹងជាដំដប់នៅសពតសាធារណៈបានហើយចលក់នៅជីវិតរបស់ខ្លួនបានស្គាល់ណាអញ្ចឹងមកនៅមកជុះដំណាក់ខ្មាស់ខ្លាំងតើជុំហ្នឹង